ដែលមានបទសម្ព័ន្ធច្រើនជាងគេទាំងប្រាំនៅក្នុងពិភពលោកភាគច្រើនក្លឹបដែលមានបទសម្ពន្ធច្រើនជាងគេទាំងប្រាំនៅក្នុងពិភពលោកសុទ្ធតែមានមូលដ្ឋាននៅក្នុងទ្វីបអឺរ៉ុបទាំងអស់ដូចនេះសារព័ត៌មានត្រយ៉ងសូមជម្រាបជូនប្រិមិត្តដូចតទៅដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូវនៅលើ Telegram និងចុចជួនជាការស្រេច City Football Group គឺជាក្រុមហ៊ុនគ្រប់គ្រងបាល់ទាត់ដ៏ធំមួយក្រុមហ៊ុននេះត្រូវបានបង្កើតឡើងដំបូងនៅឆ្នាំ2013ដោយកំពុងតែកាន់កាប់ដោយអង្គការធំធំចំនួន3ក្នុងនោះមាន86%ជាកម្មសិទ្ធិរបស់អាប់ឌុលអាបាល់ស៊ីធីគ្រុបដល់18%ដោយក្រុមហ៊ុនអាមេរិកសេវឡេកនិង1%ដោយក្រុមហ៊ុនចិនឆៃណាមេឌៀកាពីតលស៊ីធីហ្វូតបលក្រុមមានក្រុមហ៊ុនបទសម្ព័ន្ធក្រុមបាល់ទាត់ដូចជាមែនជេស្ទ័រស៊ីធីមែលប៊ុនស៊ីធីមុំបៃស
Global Football Holding Global Football Holding គឺជាក្រុមហ៊ុនឯកជនមានកំណត់ដែលមានមូលដ្ឋាននៅក្នុងចក្រភពអង់គ្លេសក្រុមហ៊ុននេះត្រូវបានបង្កើតឡើងនៅឆ្នាំ2020ហើយកំពុងតែកាន់កាប់ដោយក្រុមហ៊ុនសម្ព័ន្ធធំៗដូចជា FC Hoogsburg នៅអាល្លឺម៉ង់ History Brass របស់ប៉ូទុយហ្គាល់និង SK Berberin របស់ Basic និងទី3គឺ Seven Partner គឺជាក្រុមហ៊ុនវិនិយោគឯកជនរបស់សហរដ្ឋអាមេរិកដែលមានមូលដ្ឋាននៅក្នុងទីក្រុង Miami ក្រុមហ៊ុននេះបង្កើតឡើងដំបូងនៅឆ្នាំ2015ដោយមានក្រុមបាល់ទាត់ជាច្រើនដូចជា Chino FC នៅអ៊ីតាលី Standing League នៅ Belgium Red Star FC នៅប្រទេសបារាំង CO Vasco da នៅ Brazil Hertha នៅអាល្លឺម៉ង់ Sevilla នៅក្នុងប្រទេសអេស្ប៉ាញនិង Mirbore Factory FC នៅក្នុងប្រទេសអូស្ត្រាលីទី4 Pacific Media Group Pacific Media Group ត្រូវបានបង្កើតឡើងនៅឆ្នាំ1990ដោយបច្ចុប្បន្នគឺលោកជូបេកសុនគឺជាប្រធាននិងនាយកប្រតិបត្តិនៃក្រុមហ៊ុនដែលមានកំណើតយូរមួយនេះបច្ចុប្បន្នគឺកំពុងតែកាន់កាប់លើក្រុមហ៊ុនបាល់ទាត់ចំនួន8ក្នុងនោះមានដូចជា Bensley របស់អង់គ្លេស Thun របស់ Swiss Oostendie របស់ Belgium Nancy របស់បារាំង Isching របស់ដាណឺម៉ាក Den Bosch របស់ហូឡង់ Tiger Slucken របស់អាល្លឺម៉ង់និង TC របស់ប៉ូឡូញនិងចុងក្រោយគេគឺ Red Bull មេតាទៅ Red Bull គឺជាក្រុមហ៊ុនដ៏ធំមួយមិនត្រឹមតែជាក្រុមហ៊ុនភេសជ្ជៈតែមួយនោះទេព្រមទាំងជាក្រុមហ៊ុនមានបទពិសោធន៍នៅក្នុងវិស័យបាល់ទាត់ថែមទៀតផង Red Bull មានក្រុមហ៊ុនបាល់ទាត់ធំៗដូចជាក្រុមបាល់ទាត់ Red Bull Salzburg និង Livering FC នៅប្រទេសអូស្ត្រាលី OP Leipzig នៅប្រទេសអាល្លឺម៉ង់សូមអរគុណចំពោះការគាំទ្រ Top News